បាទសូមអនុញ្ញាតគោរពសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀបប្រើប្រាស់ crop tool នៅក្នុងកម្មវិធី Adobe Photoshop 2021 បាទខ្ញុំមានរូបភាពនេះមួយបាទបន្ទាប់មកខ្ញុំចុចទៅលើ crop tool មកទាំងអស់គ្នាហើយ shortcut key របស់វាគឺអក្សរ C បាទមានន័យថាយើងយកមកចុចលើនឹងក៏បានឬក៏យើងមិនបាច់ចុចលើនឹងក៏បានដែរនៅបាទយើងចុចអក្សរ C បែបនេះមកក៏បានដែរខ្ញុំចង់កាត់រូបសភៅនេះកុំឲ្យវាសល់ space ធំបែបនេះបាទខ្ញុំគ្រាន់តែព្រមវាចូលបន្តិចមកបាទបែបនេះឯងហើយយើងអាចដូរ style វាបានច្រើនបាទយើងមាន rule មាន style មាន rule observe អីចឹងទៅបាទ color វា3ជួរអានេះវាលក្ខណៈ grid បែបនេះបាទវា style របស់វាយ៉ាងយកមួយណាក៏បានដែរវាអត់ជាបញ្ហាអីទេអ្នកទាំងអស់គ្នាគ្រាន់តែថារបៀបនៃការកាត់គឺយើងគ្រាន់តែអូសអាកន្លែងជ្រុងនេះបាទ3ជ្រុងនេះសងខាងនេះបាទបែបនេះឯងបាទនៅពេលដែលយើងសម្រេចថាយករូបប៉ុណ្ណេះហើយយើងចង់កាត់យករូបទៅតាមអ្វីដែលយើងព្រមនេះអញ្ចឹងយើងអាចវិធីទី1គឺយើងអាចចុចនៅត្រង់នេះវិធីទី2គឺយើងអាចចុច double click នៅលើរូបនឹងមកហើយវិធីទី3គឺយើងអាចចុច key enter នៅលើ keyboard បាទយើងនឹងបានរូបប៉ុណ្ណឹងអញ្ចឹងត្រឡប់ក្រោយទៅវិញគឺខ្ញុំចុច Ctrl Z បាទយើងបានមកត្រឡប់មកដើមវិញ tool មួយទៀតអ្នកទាំងអស់គ្នាមានឈ្មោះថា perspective crop tool បាទ perspective crop tool ហ្នឹងគឺវាអាចកាត់រូបដែលមានលក្ខណៈផ្ដេកដូចជាសភៅបែបនេះបាទហើយបន្ទាប់មកវានឹងបង្ហាញមកជាលក្ខណៈត្រង់ធម្មតាបាទអញ្ចឹងសូមមើលការអនុវត្តទាំងអស់គ្នាខ្ញុំចុច Alt រំកិលមកឲ្យវាធំបន្តិចបាទខ្ញុំចុច click នៅត្រង់នេះមួយ click បាទបែបនេះឯងហើយបើសិនអ្នកទាំងអស់គ្នាចង់សេរីបន្ថែមគឺយើងអាចសេរីនៅត្រង់កន្លែងនេះបាទជ្រុងរបស់វានេះទាញចេញទាញចូលបែបនេះឯងបាទបែបនេះហើយអ្នកទាំងអស់គ្នាក៏អាចសេរីមុំវាបន្ថែមបានបាទចុចកន្លែងចំណុចពណ៌សមកយើងអាចចាប់ទាញទៅចំណុចណាមួយក៏បានឧទាហរណ៍ត្រង់កន្លែងនេះវារៀងចេញចឹងខ្ញុំទាញវាចុះក្រោមបន្តិចមកបាទបែបនេះបាទហើយមួយទៀតអ្នកទាំងអស់គ្នាក៏អាចធ្វើការ rotate វាបានដែរបាទយើងអាចពវល់វាទៅតាមការចង់បានបើសិនណាវាអត់ត្រូវទៅតាមចំណុចដែលយើងចង់កាត់នៅឡើយអញ្ចឹងដូចគ្នាដើម្បីកាត់គឺយើងមាន3វិធីដូចគ្នាគឺយើងអាចចុចត្រង់ចំណុចកន្លែងនេះ double click ឬក៏យើងអាចចុច key enter នៅលើ keyboard បាទខ្ញុំចុច enter បាទបែបនេះឯងអ្នកទាំងអស់គ្នាលក្ខណៈពិសេសរបស់ perspective crop tool បាទគឺបែបនេះសភៅផ្ដេកប៉ុន្តែនៅពេលដែលយើងកាត់មកគឺលក្ខណៈប្រឈរដូចសភៅដូចក្របសភៅដែលគេទៅ design ហើយថ្មីតែម្ដងបាទខ្ញុំចុច Ctrl Z មកវិញខ្ញុំចង់បង្ហាញបន្ថែមបន្តិចទៀតបាទនៅត្រង់កន្លែង perspective crop tool បាទខ្ញុំ click 4ចំណុចដដែលបាទយើងមានទំហំនៅត្រង់កន្លែងនេះអ្នកទាំងអស់គ្នាបើសិនជាយើងកំណត់ទំហំឧទាហរណ៍ថាបើយើងកំណត់1500យើងកំណត់នៅត្រង់កន្លែងនេះ width គឺប្រវែងខាងលើហើយអានេះ height គឺប្រវែងកម្ពស់វាបាទនេះ1500មកក្រោមវាគួរតែ2000ដើម្បីឲ្យវាធំបន្តិចបាទអញ្ចឹងយើងកំណត់ទំហំដែលយើង select ដើម្បីកាត់ហ្នឹងឲ្យត្រូវទំហំដែលយើងកំណត់នៅលើនេះហើយ resolution យើងដាក់ឲ្យច្បាស់គឺយើងដាក់300ឧទាហរណ៍អញ្ចឹងនៅពេលដែលយើងចុច tick នេះមកអូខេរូបដែលយើងកាត់បានហ្នឹងគឺវាប៉ុនទំហំដែលយើងបានកំណត់នៅផ្នែកខាងលើនេះឯងបាទប៉ុន្តែយើងមិនចាំបាច់ប្រើក៏បានដែរត្រង់ចំណុចកន្លែងនេះបាទខ្ញុំចុច Ctrl Z មកវិញមួយទៀតនៅពេលដែលយើង select បែបនេះហើយឧទាហរណ៍យើងចុច clear នៅកន្លែងនេះអ្នកទាំងអស់គ្នាអ្វីដែលយើងបានកំណត់នៅលើនេះគឺវានឹងត្រូវបានលុបទាំងអស់ហើយយើងអាចកំណត់ទំហំសារថ្មីដើម្បីឲ្យរូបរបស់យើងនឹងកាត់ទៅតាមទំហំដែលកំណត់នេះបាទមួយទៀត front image គឺ automatic ស្វ័យប្រវត្តិទំហំរបស់វាប៉ុណ្ណេះឯងខ្ញុំ Ctrl Z អញ្ចឹងចំណុចចុងក្រោយខ្ញុំសូមបង្ហាញម្ដងទៀតគឺយើងមិនចាំបាច់ដាក់ទំហំវាទេយើងអាចលុបវាចោលទៅបាទយើងកាត់ធម្មតាមកឲ្យវាមក original របស់វាតែម្ដងបាទខ្ញុំស្រែនេះចុះខមបន្តិចបែបនេះឯងហើយខ្ញុំចុច double click មួយមកបាទបែបនេះឯងគឺស្អាតតែម្ដងបាទអញ្ចឹងមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអរគុណច្រើនចំពោះការតាមដានទស្សនានៅវីដេអូ clip មួយនេះ